ខ្ញុំរីករាយនឹងចែករំលែកកន្លឹះខ្លីៗអ្នកដែលមានចម្ងល់ឬក៏យ៉ាងណាក៏អាចទៅណែនាំមកខ្ញុំបានដែរអរគុណជម្រាបលាជួបគ្នានៅវីដេអូ